ចំណងជើងមេរៀននេះខ្ញុំដាក់ថាបើចង្គៀងគ្មានប្រេងទេអត់ប្រយោជន៍ទេបងប្អូនបើចង្គៀងយើងអត់មានប្រេងទេអត់ប្រយោជន៍ទេបោះចោលគៀងជើងនោះវាអត់ការអត់ប្រយោជន៍ទេចង្គៀងភ្លឺដោយសារប្រេងមែនចឹងណាចង្គៀងភ្លឺដោយសារប្រេងដូច្នេះបើចង្គៀងគ្មានប្រេងចប់អត់និយាយការទេដូចពេលអស់ថ្មហើយប្រើការមែនទេ យើងដាក់តែពេលទៅក្នុងស្បោងទៅហើយដល់ទៅប្រើការទៅប្រើការទៅបានប្រយោជន៍ទេដាក់នៅក្នុងមួយនោះទេដាក់នៅក្នុងមួយនេះជំនាញក៏ដូចគ្នាដែរប៉ុន្តែមុននឹងចូលដល់ព្រះមន្ទីរខ្ញុំសូមជ្រៀងថ្វាយព្រះមហាក្សត្រអាយ៉ាអាមែនសូមជ្រៀងព្រះមន្ទីរបងជួយគេទៅអាមែនអរគុណណាស់ព្រះមន្ទីរខ្ញុំសូមអានេះទៅ Thank you.
cũng chiêm được. Và tí chiêm đó. Cứ chiêm đó. À đây mình ăn tại nhà đi chiêm, tại cái lưng. Phật ông
ដើម្បីបង្កើតផលផ្លែនៃព្រះវិញ្ញាណបរិសុទ្ធសូមបងប្អូនបើកព្រះគម្ពីរកាឡាទី 5:2 បងប្អូនឃើញហើយនោះហើយជាផលផ្លែនៃព្រះវិញ្ញាណបរិសុទ្ធគឺជាព្រេងណានោះហើយគឺជាព្រេង
But being power play can bring you about Sunday, art being prayed in my home. Art prayed. Art prayed. Richmond, 12 young men, the way out Jung King, the young men pray man. Jung King, Kuchi Prematur, young child, young young, young young, up the body prematur, crook run on Barboha. One time you are me praying. Brock and a wood. The young rain, young soul, mean to black jet, and the crown crown, tell the man that you can, you are mean your prematur, more and a wonderful achievement by you. Don't you not tell me praying now? Are me praying to my own. Prep the teaching king at the young. Don't you not so on can't call pride. Can I pray in your person? No high, third to crook left hand now. That pray from Sapa Harte. I'll put on. ໂດຍຊ្នាក់ກໍອ້າຍຊ້ານເປີນາແຕ່ພະອົງຊົງຍິງມາພະອົງເລີກຍົກຈິງຄຽງອັດປ្រេងຢູ່ຍັງໃດອັດທີ່ພະອົງຍົກຈິງຄຽງອັດປ្រេងໃດມື້ນຽງ 5 ແລະក្នុងជីវិតរបស់យើងនេះណាមួយព្រះអង្គទ្រង់តាំងយើងជាចង្គៀងបងប្អូនតាំងយើងជាចង្គៀងជាពន្លឺនៃលោកីដើម្បីឲ្យគេឃើញពន្លឺរបស់ព្រះដែលនៅក្នុងយើងនេះតើធ្វើយ៉ាងដូចម្ដេចដើម្បីឲ្យយើងមានពន្លឺនៅក្នុងខ្លួនបើយើងអត់មានប្រេងផងនោះបងប្អូនទាំងខ្ញុំទាំងបងប្អូនមិនមែនតែខ្ញុំលើកយកមកនិយាយឲ្យ ខ្ញុំមិនធ្វើខ្លួនឯងទេបាទខ្ញុំត្រូវតែធ្វើខ្លួនឯងដែរបាទដូច្នេះដើម្បីឲ្យយើងមានពន្លឺនៅក្នុងខ្លួនយើងត្រូវតែឲ្យមានព្រះព្រះព្រៃធ្វើម៉េចឲ្យបានព្រះព្រះបន្ទូលរបស់ព្រះបង្កើតផលផ្លែស្ដាប់អាវតាមព្រះបន្ទូលរបស់ព្រះដូចជាព្រះអង្គមានព្រះបន្ទូលនៅកាឡាទី 5 ចេញពីការអត់ទ្រុកការខាងសាច់ឈាមតែស្រីប្រាំអ្នកដែលល្ងងនោះគាត់មានតែចង្គៀងទេតែគាត់រស់នៅក្នុងសាច់ឈាមដដែលគាត់មានតែព្រះបន្ទូលក៏ចេះតែព្រះបន្ទូលគ្រប់បែបយ៉ាងទាំងអស់ប៉ុន្តែគាត់រស់នៅក្នុងសាច់ឈាមតើមានប្រយោជន៍ទេអត់ប្រយោជន៍ទេអត់ប្រយោជន៍ទេដូច្នេះសំខាន់បំផុតស្ដាប់ពង្គាត់ធ្វើតាមព្រះបន្ទូល ព្រះបន្ទូលមកកាន់យើងជាច្រើនជាច្រើនកន្លែងណាស់នៅថ្ងៃនេះបើឯងមានព្រះបន្ទូលហើយកុំធ្វើចិត្តរឹងមានលើកគ្រាបះបោដល់ពេលណាដល់ពេលអ៊ីស្រាអែលដែលប្រោសជំនុំចេញពីអេស៊ីម៉ោបដល់ទីរោឋានបះបោលោកម៉ូសេរឹងទៅទឹងលោកម៉ូសេតាតាយ៉ាងម៉េច តើពួកនោះបានចូលទៅតែសន្យានេះអត់ទេសូម្បីមនុស្សចម្រុះនោះសូម្បីតែអ្នកក៏បានចូលដែរបានតែក្មេងចម្រុះក្រោយទេបាទដូច្នេះបងប្អូនយើងគ្រប់គ្នាខ្ញុំសូមកំឡាចិត្តអស់លោកបងប្អូនការជឿព្រះមិនមែនជាជឿសាសនាទេបងប្អូនសូមកុំច្រឡំយល់ជឿសាសនាសាសនាផ្សេងយើងជឿព្រះគ្រីស្ទគឺផ្សេង ខុសគ្នារបស់ខុសគ្នាដាច់ច្រឡានណាមិនមែនយកពីនឹងមកធ្វើដូចគ្នាទេសាសនាគ្រាន់តែធ្វើតាមពាក្យរបស់មេដឹកនាំសាសនាតែប៉ុណ្ណោះទន្ទិញរួមមកអីរੂបន្តែការប្រព្រឹត្តរបស់នាងអត់ទេអត់ព្រះដែលយើងជឿនឹងមិនមែនចឹងទេបាទអត់មិនចឹងទេអរគុណអរគុណព្រះអង្គដូច្នេះអរលោកនេះបងប្អូន คริสเตียนแต่มีปัญญาคือกัดมีนแต่งดอกเปรงมีนแต่งจุกเคียงยกเต่าจับจับจมูกพองโดยจักรนาทีได้เชื่อมเยี่ยมบ้านไหมการันตีจะปลูกพร้อมทำไปปีไปใบไอ้พ่อพลายในปริมีนบอสก็คือจะสิกรายสันหลังอำนาจอมิตรัยเพียบอัดทวดสับเพียบสมอสสับรสสมอสตรองสโลปไฮตังนาแต่ยังมีสิกรายจะรู้นกพรงจิบรบายุเต ពិនិត្យមើលខ្លួនឯងម្នាក់ម្នាក់អត់មានពិនិត្យនៅណានេះនៅខ្លួនយើងទេតែយើងមានសេចក្តីទាំងនោះទេបាទតែយើងមានទេ
ดังขนาดมีในถัดเหมือนถ้ายังขนาดยังกระปุกปนได้ยังตึงห้องปนได้ยังตึงบนปนได้อ่านไม่ได้นั่นเองขนาดยังเชียนโนนายังเชียนโนนาเราเนี่ยยังเชียนปวดรอดระบาดแพร่ยังโกนเจ็บโกนมาจ้านในทานสู้ยังเชียนโกนแพร่ยังเติร์ลล็อกเล่นโดยเชียนปวดล็อกขมิ้นล็อกไก่ไม่กัดยังเติร์ลเทอร์โดยปวดล็อกไก่ไม่กัดอ่ะเต้ อัดอัดเต้ปูลูกไก่กิเจกิปิจาวคณีกิเดียกิธรรมคณียังกระเทือกระเทือกอัดเต้โปรยยังจิโกนสลายเนี่ยจากทางสู้ยังเหมือนจิปูลูกไก่ดิเก็บพูดเก็บกะฮะเก็บเก่งเก็บประวันยังเทือกระเทือกโดยเฉพาะอัดมาดิโปรยยังจิโกนสลายเตรียมจากทางสู้ยังเต้าแต่เหมือนเพียบสมองตรังโดยเจียอับปุกโดยเจียสลายถึงมาเยอะ เราอภิปรายยังสลายเจียสลายในทางสู่พระองค์ทรงสมองตรังทรงสัจจะตรงบอลสัตว์โดยเช่นยังจะโกนเตาอ้อยบางบอลสัตว์หนึ่งสัจจะตรงเจียอภิปรายยังพังได้นี่ไงนี่ไงจีรุงสำคัญนี่ไงจีรุงสำคัญอัมพีสตรีดับเนี่ยนั่นนะอันนี้รีฟัวเตาเนี่ยนะนี่สตรีดับเนี่ยรีฟัวมายืนตรงนี้เนี่ย ปรามเนี่ยละงงเนี่ยปรามเนี่ยคือมีกำเนิดตั้งไงบางคนเลยยิ่งส่งกับลาจัดอารมณ์บางคนนะเป็นได้เป็นกิริยาของพระอาจโยนมุกเนี่ยนะที่อาจโยนมุกเนี่ยนะที่โดยสตรีปรามเนี่ยได้อะไรตัดติ่งเพรย์เนี่ยพระอาจโยนมุกนี่คือท่านเนี่ยนะสนับกว่าตรองสนับตรามเต็มประตูปะเพรย์ เรียนหนังเลิกยกเต่าเรียนหนังเลิกยกเต่าแล้วทั้งไงมุ้ยปรองเยี่ยมเอาโดยยิ่งจำเรียงยิ่งเชียงใหม่เนี่ยโจจามเยี่ยมจามเยี่ยมเหมือนจามเยี่ยมเป็นกุยเยี่ยมจิกาต่อไปโกโจซีตนามได้เอาเป็นจำที่จามเยี่ยมในคริสเตียนนะและซาครูนเพียบบริสุทธิ์เพียบสมองตรองจิตวิญญาณเราประจำไงยังเต่าทั่วยังได้ไหม เอาจิตวิญญาณสะอาดบริสุทธิ์ก็มาเอาตะกี้ทั้งโอ้ยเคยเนี่ยคริสเตียนนะตะวันด้วยคนนี้ตะวงระบายด้วยคนนี้ตาปนลือเราอะไรหน้าอะไรนั่นไงอ่ะเต้อันนั้นมันไม่ใช่ปนลือเลยยังคริสเตียนตระจายใจได้ตระจายใจได้อะไรนั่นก็มาเอาที่เคยดังคริสเตียนโบราณเนี่ยคริสเตียนนะโดยจะคริสเตียนนะตาอะไรต้องด้วยคนนี้ ตายโยกเรียนเปรตตุกยังไม่อาการนี้บางคนเรียนเปรตประตูมันเหมือนกรอนเตรียนสนามประกอบโดยเด็กเยี่ยมเลิกมองนี่โดยจริงๆนี่ยังใช่บ้านปริญญาบัตรยานาจะน้อยปันตายยังอ่อนเรียนการประพฤติตามเปรตประตูนาติงนาติงเป็นเรียนเก็บบ้านแมนเก็บบ้านพอล แต่เนี่ยเรียนโดยตะเชียนฐานอ๋อเกียร์อ๋อตุกอักกระพุนไหนเนี่ยเราตะเชียนกันเปลี่ยนใช่ไหมเรียนอ๋อแล้วเกียร์อ๋อกระจำได้แต่ยังใจรู้สัตว์ต่อรอแต่ผมเรียนอ๋อเก๊กเก๊กบ้านอ๋อแต่ตุกแต่กระพุนไหนกระพุนไหนอัดเถอะเนี่ยนั่นอ๋อกันมาเทียนกงจิ้วเลยไงนั่นไงมาย้ำจำเพียงเกิดแต่การเปลี่ยนใจแต่ เยอะเหมือนกูอเมริกาไม่ชนะลายบางคนกงจิ้วเป็นอะไรก็เป็นเพื่อนใจนะกวนโอเคเอาคนอ้อมได้ใช่ไหมตาการทางสายเชียงเอาไว้เมียเอาไว้คลาบบางคนบางคนจำน้ำแต่เมื่อการทีเต้าปรับยังไงการทางสายเชียงดับบุญการทางสายเชียงคือดับบุญกับพัดสหายสมอน สมอกรกอาเพียรทวายกงรูเปรียมรกงองอามสับปะสับเย็นสมอกกับสมรับที่พักประมุขจุลจราจราการถึงอ่อนหอยคือการทางสายเชียงเป็นการทางสายเชียงโดยฉะนั้นบ่ายยืนจีจึงเกียงและประตูต่างหายยังเจ้าอเมียนเปรย์พ่อบ่ายเส้นจียังร่วนนอกรองกิจการทางสายเชียง ยังอาเมียนเปรย์ยังบอกบุญยังอาเมียนเปรย์อาเมียนเปรย์เต้
ហើយយ៉ាងណាការទាំងអស់នេះមិនមែនជាពាក្យរបស់ខ្ញុំទេគឺជាព្រះបន្ទូលរបស់ព្រះព្រោះមកបងប្អូនបើមិនបើមិនជឿខ្ញុំបើមើលព្រះគម្ពីរតើកិច្ចការខាងសាជាមានរួចខ្លះនៅកាលទីចំពោះ 5 ខាងដល់ពុរំភ័យមួយអត់មានតាទេអាចេប្រចោគ្នាអានិយាយដើមគេអេអូបួយមាត់មាត់ដល់ដៃអត់មានអំនួនអួតអានឹងអត់មានក្នុងនោះទេបាទអត់មានទេបន្តែការនោះវាស្រដៀងជាអំពើបាបជាមួយនឹងការអត់ជំនុំដែរបាទអាចទាំងអស់នោះហើយសត្វតែជាកិច្ចការខាងសាជាសត្វតែជាអំពើបាបទាំងអស់លោកញ៉ាចូលបោះបង់ប្រងឲ្យយើងដោះចោលឲ្យអោចាស់ទៅ កុំសម្លាញ់ទៀតទោះបីជាវាល្អយ៉ាងណាក៏ដោយបោះវាចោលទៅពាក្យអោថ្មីគឺអោរបស់ផងព្រះគ្រីស្ទដែលព្រះអង្គទ្រង់សម្អាតរួចហើយសម្អាតយើងបានស្អាតហើយព្រះអត់សោះបរហារតីឲ្យយើងទៅដេកអរិញឆ្នៃទេនោះជុកបងប្អូនព្រះ ត្រង់បង្រៀនយើងថាកុំឲ្យធ្វើដូចជ្រូកញីចោះអាជ្រូកឈ្មោលនោះវាធ្វើដែរធ្វើដូចតែគ្នាព្រះអង្គលើកយកតែជ្រូកញីយមកប៉ុន្តែជ្រូកឈ្មោលជ្រូកញីដូចតែគ្នាទេព្រះអង្គបានបង្រៀនថាជ្រូកដែលលាងស្អាតហើយដាក់ដោះសាប៊ូបាញ់ទឹកអបដាក់ត្រង់ឲ្យដេញយ៉ាងស្អាតតើម្ចាស់សុខចិត្តចង់ឲ្យជ្រូកនោះវាទៅដេញនៅក្នុងណាយវិញទេ អត់ទេដូច្នេះបានដាក់ទ្រង់ឲ្យវានៅក្នុងទ្រង់ព្រះមានស្អាតហើយព្រះដូចគ្នាព្រះទ្រង់ស្រង់យើងពីអំពើបាបព្រះសម្អាតគ្រប់ទាំងអំពើស្មោកគ្រប់ជាអំពើបាបរបស់យើងអស់ហើយព្រះដាក់ក្នុងទ្រង់គឺជាព្រះបន្ទូលរបស់ព្រះដាក់ក្នុងទ្រង់គឺជាព្រះបន្ទូលនៃព្រះទ្រង់ណែនាំកុំឲ្យយើងចេញឈ្មោះទ្រង់នឹងតែនៅក្នុងផ្នែកទៀត នេះហើយតាមបានជាព្រះអង្គទ្រង់ដាក់ព្រះបន្ទូលឲ្យយើងចងចាំជារៀងរាល់ថ្ងៃតាមលោកគ្រូក្តីតាមលោកគ្រូនានាក្តីតាមសេចក្តីបង្រៀនផ្សេងៗតាមអនឡាញក្តីនោះហើយជាទ្រង់ការពារយើងកុំឲ្យយើងបានលាក់ទៅក្នុងអាផ្នែកនោះទៀតព្រោះព្រះអង្គសម្អាតយើងហើយថាព្រះអង្គអត់សោះបរហារតីឲ្យយើងធ្លាក់ទៅក្នុងអាកន្លែងនោះទៀតទេព្រោះយើងស្អាតហើយអរគុណព្រះអង្គដូច្នេះ ដើម្បីធ្វើយ៉ាងដូចដើម្បីយើងស្អាតបានស្ដាប់ព្រះបន្ទូលស្ដាប់បង្គាប់អនុវត្តតាមព្រះបន្ទូលមិនមែនការដែលយើងធ្វើដូចជាគ្រូបង្រៀនពីអតីតមុនថាមិនមែនការជប់ល្អនេះយើងធ្វើដើម្បីបានសង្គ្រោះទេយើងបានសង្គ្រោះរួចហើយប៉ុន្តែការដែលយើងធ្វើល្អនេះគឺដោយយើងស្រឡាញ់ព្រះស្ដាប់បង្គាប់តាមព្រះយើងបានជឿទុកចិត្តលើព្រះអង្គ ហើយយើងបានស្ដាប់ប្រកបព្រះអង្គហើយយើងធ្វើតាមព្រះអង្គការដែលយើងធ្វើនេះមិនមែនយើងធ្វើដើម្បីឲ្យយើងបានសង្គ្រោះទេសង្គ្រោះយើងបានសង្គ្រោះរីហើយប៉ុន្តែការដែលយើងធ្វើល្អតាមព្រះបន្ទូលនេះគឺដោយសារយើងស្រឡាញ់ព្រះអង្គស្ដាប់ប្រកបនឹងធ្វើតាមព្រះអង្គដូចជាបងប្អូនស្រឡាញ់ឪពុកម្ដាយបើបងប្អូនស្រឡាញ់ឪពុកម្ដាយតើយើងស្ដាប់ប្រកបឪពុកម្ដាយយើងទូន្មាន ព្រៀនប្រដៅដែរទេយើងត្រូវតែស្ដាប់អញ្ចឹងយើងស្ដាប់គាត់ព្រោះយើងស្រឡាញ់គាត់អ្វីដែលគាត់មិនឲ្យយើងធ្វើយើងអត់ធ្វើទេព្រោះកាលណាយើងធ្វើក៏អត់ពេញចិត្តទេព្រោះមិនមែនជាចំណងចំណូលរបស់គាត់ទេគាត់ហេតុដូច្នេះបានគាត់ទូមានព្រៀនប្រដៅយើងយ៉ាងណាចំពោះព្រះក៏ដូចជាឪពុកម្ដាយយើងដែរព្រះស្រឡាញ់យើងណាបងប្អូន បានជាប្រងទ្រង់យាងមកពីផែនដីនេះអសុំទោសយាងមកផែនដីនេះដើម្បីយើងគ្រប់គ្នាលះសេរីល្អរបស់ផងទ្រង់ទីឋានបរមសុខរបស់ផងទ្រង់ហើយមកយកកំណើតជាមនុស្សជាតិដែលពុះពេញទៅដោយអំពើបាបរស់នៅជាមួយអំពើបាបរស់នៅជាមនុស្សមនុស្សមេត្តាឲ្យគេធ្វើគាត់របស់អង្គ ហើយដើម្បីបានជាព្រះអង្គធ្វើយ៉ាងតាមានព្រះណាដែលស្ម័គ្រចិត្តធ្វើយ៉ាងដូច្នោះអត់ទេហើយដើម្បីបានជាព្រះអង្គធ្វើយ៉ាងដូច្នោះពីព្រោះព្រះអង្គជាឪពុក
របស់យើងតែយើងអត់រកគ្នាអត់ដឹងទេបងប្អូនយើងអត់ស្គាល់ទេត្រង់ជាឪពុកទី1របស់យើងតែបង្កើតយើងមកលើផែនដីនេះនេះហើយទឹកចិត្តឪពុកណាស្រឡាញ់យើងប្តូរជីវិតដើម្បីយើងគ្រប់គ្នាតែយើងអត់ស្គាល់ព្រះអង្គនេះពីដើមខ្ញុំជាពីដើមប៉ុន្តែឥឡូវនេះយើងស្គាល់ព្រះអង្គហើយ ចាំបើពេលដែលយើងស្គាល់ព្រះអង្គហើយតែយើងត្រូវធ្វើយ៉ាងដូចម្តេចចំពោះព្រះអង្គតែយើងតបស្នងសងគុណសេចក្តីស្រឡាញ់របស់ព្រះអង្គដល់វិធីណាការស្ដាប់បង្គាប់ការស្ដាប់បង្គាប់ជារឿងសំខាន់របស់យើងដែលជាកូនចំពោះទ្រង់ អត់ទេលោកយើងដល់ហូបដល់ហើយអូដល់ហូបដល់ហើយអូយល្អហើយអរគុណព្រះអង្គដូច្នេះបងប្អូនហើយបងប្អូនមកយើងត្រូវចាំបងប្អូនទៅទៀតបងប្អូនទៅទៀតអរគុណព្រះអង្គដូច្នេះខ្ញុំតែងតែលើករឿងមួយដែលបងប្អូនបានស្ដាប់ម្ដងរួចទៅហើយរឿងអពុកនិងកូនណា ឬអពុកនឹងកូនដែលពីអតីតមកអាប្រមាណទៅនឹងខ្ញុំចាំអធិប្បាយពីអតីតមកពីប្រមាណទៅមុនណាអពុកមានកូនប្រុសម្នាក់រស់នៅជាមួយកូនប្រុសម្នាក់ម្ដាយរបស់កូនស្លាប់ហើយអពុកទៅធ្វើការទុកកូនឲ្យនៅជាមួយអ្នកបម្រើបាមីត្រឡប់មកពីធ្វើការវិញភ្លើងឆេះផ្ទះ សួរអ្នកបម្រើកូននៅខ្ញុំណៃណានៅក្នុងបន្ទប់នោះដេកក្នុងរឹងអពុកអត់ខ្វល់ស្អីច្រើនទេបោលសម្រុកចូលនៅក្នុងភ្លើងដោយសារអីសេចក្តីស្រឡាញ់កូនខ្លាចកូនស្លាប់នៅក្នុងភ្លើងអត់មានគិតពីការឆេះខ្លួនឆេះប្រានរបស់ខ្លួននេះអត់ឈឺចុកចាប់ទេបោលសម្រុកទៅក្តោបកូនចេញមកក្រៅ សង្គ្រោះគោលឲ្យរួចផុតពីសេចក្តីស្លាប់ម្ដងក្រៅឪពុកសន្លប់បាត់តែគោលនោះអត់មានឆែទេព្រះយេស៊ូវជាព្រះយាងមកសង្គត់នៅលើជើងឆ្កាងដោយសារយើងគ្រប់គ្នាយើងកំពុងតែស្ថិតនៅក្នុងរង្វង់គ្រោះថ្នាក់សពថ្ងៃនេះបងប្អូនតើបងប្អូនទេយើងកំពុងតែស្ថិតនៅក្នុងរង្វង់គ្រោះថ្នាក់ក្នុងជីវិតរបស់យើងរាល់ថ្ងៃនេះតើអ្វីបងប្អូនមានដឹងទេ ព្រះសូយយាងមកសង្កត់ដើម្បីយើងគ្រប់គ្នាដូច្នេះតើយើងត្រូវធ្វើយ៉ាងដូចម្តេចចំពោះព្រះអង្គតើយើងមានគិរិយាកិច្ចយ៉ាងណាចំពោះសេចក្តីស្រឡាញ់របស់ព្រះអង្គមកដល់យើងគ្រប់គ្នាអង្គប្អូនហើយសំខាន់បំផុតគឺជាការស្ដាប់បង្គាប់និងអនុវត្តទៅតាមព្រះបន្ទូលរបស់ព្រះអង្គកុំឲ្យធ្វេសប្រហែសឡើយនឹងជារឿងសំខាន់របស់យើង បងប្អូនខ្ញុំយល់ទាំងខ្ញុំទាំងបងប្អូនខ្ញុំយល់ថាយើងនឹងពិបាកធ្វើប៉ុន្តែយើងត្រូវតែរៀនធ្វើពិបាកយ៉ាងណាក៏ដោយត្រូវតែរៀនធ្វើឲ្យបានការងារអ្វីដែលបងប្អូនគិតថាវាពិបាកណាស់បងប្អូនព្យាយាមបងប្អូននឹងបានខ្ញុំសូមលើកឧទាហរណ៍ខ្ញុំជាជាងឈើនៅស្រុកខ្មែរជាជាងឈើធ្វើផ្ទះ ដល់ខ្ញុំចូលជំរំទៅធ្វើជាអាជាងកាត់ដេរខ្ញុំថាងើបហើយខ្ញុំឆ្នាំដល់ចេះទេអាកណាត់វាទន់ប្រភេទប្រផ្លាណោះហើយជាងអាឈើយើងដាក់ទៅណាមិនដឹងរឹងប៉ុន្តែដល់អាកណាត់ទន់ប្រភេទហើយអត់ចេះទេក្នុងចិត្តអត់សង្ឃឹមទេប៉ុន្តែការព្យាយាមប្រាំមួយខែក្រោយមកខ្ញុំឡើងជាគ្រូកាត់ដេរនៅក្នុងយុគទំនើបប៉ុន្តែមិនមែនជាគ្រូចំណានទេ ព្រោះតែខោអាវយ៉ាងចេះខ្ញុំកាត់បានខ្ញុំកាត់បានចាច់យូបងប្អូនមកកាត់ស៊ីឈ្នួលកាត់ខ្ញុំកាត់បានការព្យាយាមដូច្នេះបងប្អូនហើយការអ្វីដែលយើងពិបាកគឺយើងព្យាយាមយើងនឹងបានសម្រេចសូមព្រះអង្គជួយមិនមែនព្យាយាមដោយកម្លាំងតែយើងទេសូមព្រះអង្គជួយឲ្យយើងធ្វើបានយើងនឹងពិតជាធ្វើបានឲ្យតែយើងពិតប្រកប ស្លាញ់ព្រះអង្គស្មោះស្ម័គ្រសុខចិត្តធ្វើបកតាមព្រះអង្គព្រះអង្គនឹងជួយយើងឲ្យធ្វើរឿងនឹងបានអរគុណព្រះអង្គ
ព្រះមានព្រះបន្ទូលថាបើមិនបានកើតជាថ្មីនៅឡើយទេអត់ទាន់កើតជាថ្មីនៅឡើយទេព្រះមានព្រះបន្ទូលថាបើមិនបានកើតជាថ្មីទេនោះមិនបានឃើញនគរព្រះទេខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើមិនបានកើតជាថ្មីនោះមិនអាចឃើញនគរព្រះបានទេនេះជាព្រះបន្ទូលរបស់ព្រះដូច្នេះត្រូវតែកើតជាថ្មី អរគុណព្រះអង្គដែលព្រះអង្គទ្រង់បានរើសបងប្អូនមកធ្វើជារាជបងប្រុងមានមនុស្សច្រើនណាស់ដែលគេចង់ចូលនគរឋានសួគ៌គេខំប្រឹងចូលនគរឋានសួគ៌តែគេចូលមិនបានហើយអ្វីព្រោះគេអាចថាគេមានតម្រេះមានប្រាជ្ញា គ្រប់បែបយ៉ាងដូច្នេះគេមិនអាចចូលបានទេបងប្អូនហើយមានមនុស្សជាច្រើនគេថាជាសាសនាណាក៏ដូចជាសាសនាណាដែរខ្ញុំអត់ទទួលស្គាល់ទេមិនទេគេខ្លួនឯងទៅបានសាសនាណាក៏ដូចជាសាសនាណាពិតមែនហើយ ศาสนาរបស់មនុស្សគឺពិតមែនហើយគឺមនុស្សជាអ្នកបង្កើតមនុស្សដូចគ្នាជាអ្នកបង្កើតศาสนานោះពិតប្រកបមែនហើយដូច្នេះបានជាศาสนារបស់មនុស្សវាដូចគ្នាថ្លៃគុំរូបសាសគេផ្សេងទៅគេថ្លៃរូបព្រះស្អីគេខុសពីរូបព្រះរបស់ខ្មែរនោះសាសស្អីផ្សេងទៅគេធ្វើរូបព្រះផ្សេងពីរូបព្រះរបស់ សាសដតេនទីតាំងព្រោះជាកម្រិតរបស់មនុស្សមិនមែនជាព្រះមកវិធានសួរដើម្បីយើងមកបង្កើតសាសនាទេឯព្រះដែលយើងមកវិធានសួរបង្កើតសាសនាមានតែមួយទេគឺសាសនារបស់ព្រះគ្រីស្ទយើងហៅថាសាសនាចុះព្រោះគេហៅថាសាសនាទៅហើយបងប្អូនមើលទៅសាសនារបស់ព្រះគ្រីស្ទទោះបីជាជួនជាតិណាក៏ដោយសាសនាក៏ដោយ ពីជើងមេខាងទៅដល់ជើងមេខាងបងប្អូនតើមើលដល់តើការគោរពថ្វាយបង្គំរបស់ព្រះទៅដល់ការគោរពថ្វាយគ្រូព្រះតើខំគ្នាទេអត់ខំគ្នាដូចយើងនៅនេះមានពិធីជ្រៀងសរសើរដល់ការព្រះមានពិធីអានព្រះបន្ទូលមានពិធីដាក់ដង្វាយបើមានពិធីណាដែលធ្វើពិធីលៀងបំចាស់គេធ្វើពិធីលៀងបំចាស់ โดยที่นี่ต้องอ๋อคือฮาเลยแบบโดยที่นี่ต้องอ๋อคือประพบมองวิธานสู้แต่มุ้ยโดยฉะนั้นเตรียมแต่โดยที่นี่แต่ภาษาศาสนาเราบางมุมเราเลือกแพ้ได้นี่เขาคือเนี่ยต้องอ๋อโดยที่นี่เรียบบางคนอ๋อโดยที่นี่โดยฉะนั้นตาอายยังโจทานสู้ได้ระเบียบหน้าอ๋อเต้อ๋อเพลย์เรียบบางคนอ๋อเพลย์เต้อ๋อคนฟัง ខ្ញុំសូមបញ្ជាក់បណ្ណចាស់បញ្ជាក់កន្លែងមើលតាំងជើងមកគ្រូមកទិញគ្រូចាំតែខ្ញុំមួយយ៉ាងដែរបាទអរិយចាំខ្ញុំទិញមួយយ៉ាងដែរមានមើលមុខអីអ្នកអង្គុយមើលមុខតាំងជើងហ្នឹងហើយអរិយចាំខ្ញុំទិញមួយយ៉ាងដែរណាបើណាអានោះមិនអាចធំនោះវាអត់ទេអត់ទេដល់ បាទមើលខ្ញុំមើលអត់ឃើញដែរឆ្ងាយពេកបាទតែនេះចិត្តហើយក្រឹងគ្រូក៏លែងមើលទៅឃើញចិត្តបាទបាទអរគុណព្រះអង្គសូមព្រះអង្គទ្រង់ប្រទានពរសូមបញ្ចប់តែព្រះចាស់សូមព្រះអង្គគង់ជាមួយបងប្អូនគ្រប់គ្នាសូមអរគុណ